ជួយយ៉ាងម៉េចហើយអូនច្រត់អូនច្រត់អូនច្រត់លោកជំទាវអូនច្រត់ស្លាប់ហើយនាងក៏ច្រត់គឺឯងសំទៅស្លាប់បែបហ្នឹងហើយអូនច្រត់នេះអូនក៏ស្លាប់ចោលបងណាអូនច្រត់អូនក៏ស្លាប់ចោលបងណាអូនច្រត់អូនច្រត់ឲ្យបងសុំទោសអូនច្រត់អូនច្រត់ឲ្យបងសុំទោសអូនច្រត់ដួងមិនបានជាឯងនេះអន់មិនឡាគ្រាន់តែការពារមនុស្សដែលខ្លួនឯងស្រឡាញ់ក៏ឯងការពារមិនបានអូនច្រត់នេះរឿងគ្រប់យ៉ាងគឺមកពីបងបានជាអូនមកជួបបញ្ហាបែបនេះអើយបងសុំទោសអូនច្រត់បងមិនស័ក្តិសមជាមនុស្សទេអូនច្រត់បងមិនដឹងថាជួយអូនតាមណាទេអូនច្រត់អូនច្រត់ឲ្យបងសុំទោស្រែកទឹកបងក៏ឃ្លានដូចគ្នាតែបងមិនដឹងថាត្រូវធ្វើយ៉ាងម៉េចទេអូនសាទបងច្រត់ប្រហែលជាលែងហ៊ានយកចំណីយកមកឲ្យយើងឆេះទៀតហើយបងគិតថាអូនច្រត់ប្រហែលជាមានហេតុផលចាំបាច់របស់គេទើបគេមិនមកបែបនេះបងខ្លាចក្រែងតែលោកជំទាវដឹងថាអូនច្រត់ជាអ្នកជួយយើងទេបើលោកជំទាវដឹងថាបងច្រត់គាត់ជួយយើងនោះគាត់ប្រកាសជាស្លាប់ជាមិនខានត្រូវហើយគឺមកពីពួកឯងធ្វើឲ្យនាងកច្រោចនេះស្លាប់នេះរស់ពិតមែនហើយយើងមិននឹកស្មានថានាងកច្រោចគឺជារនុកក្នុងសោះអ្នកណាដែលក្បត់យើងគឺមានផ្លូវតែម្យ៉ាងគត់គឺស្លាប់លោកជំទាវតើនេះលោកជំទាវចង់និយាយពីអីហ្នឹងគឺមកពីឯងហើយក៏មកពីឯងដែរតើធ្វើឲ្យលោកជំទាវដាក់ទិរណកម្មនាងកច្រោចឲ្យទាល់តែស្លាប់អូនច្រោចរឿងនេះក៏ដោយសារតែបងទៅធ្វើឲ្យអូនមកជួបរឿងបែបនេះឲ្យបងសុំទោសបាត់មែនហើយបងនេះដោយសារតែពួកយើងទៅធ្វើឲ្យបងច្រោចជួបរឿងបែបនេះបើឯងក៏អញ្ចឹងគឺវាល្អហើយពួកឯងឆាប់ដាច់ខ្យល់ទៅតាមនេះកច្រោចព្រាមទៅកុំឲ្យយើងនេះវាឈឺចិត្តស្អិតត្រង់បាត់មែនទេលោកជំទាវបាត់មែនហើយលោកជំទាវឲ្យខ្ញុំបាទសុំវល់លោកជំទាវចង់កាប់ចង់សម្លាប់លោកជំទាវសម្លាប់ខ្ញុំមកចោះតែសូមលោកជំទាវដោះលែងប្អូនសិតរបស់ខ្ញុំទៅគេនៅក្មេងគេមិនដឹងអីនោះទេគេថាដកស្មៅគឺត្រូវដកទាំងរឹសតើយើងមានហេតុផលអីដែលយើងនេះត្រូវຕົកជីវិតឲ្យអាសិតរស់នោះមិនមែនឲ្យលោកជំទាវកុំដោះលែងអាសិតអីបើសិនថ្ងៃណាមួយវាធំហើយវាមកសងសឹកលោកជំទាវហើយនៅកញ្ច្រឹបនោះក៏ថាបានលោកជំទាវសម្លាប់វាតែម្ដងទៅរឿងនេះឯងមិនបាច់ប្រាប់យើងក៏យើងដឹងដែរចាប់ពីពេលនេះទៅលែងមានអ្នកមករំខានផែនការរបស់យើងទៀតហើយចាំមើលថាអាពីអ្នកបងប្អូននេះរស់បានប្រហែលថ្ងៃទៀតទៅពិតមែនហើយលោកជំទាវក៏ច្រាប់ក៏ចាំមើលដែរ
ព្រៃទឹកណាខ្ញុំឈឺណាមានអ្នកណានៅចិត្តទេជួយខ្ញុំផងអូនច្រោចនេះអូនយ៉ាងម៉េចហើយឲ្យបងសុំទូអូនណាដែលបងដៃធ្ងន់វាយអូនឥឡូវនេះអូនយ៉ាងម៉េចហើយអូនច្រោចនេះបងដួងមានមុខមួយជប់ខ្ញុំដែរនេះដោយសារតែបងដួងទើបធ្វើឲ្យលោកជំទាវចាប់លោកប្រុសវុតនិងបងសាក់បានបងដួងមិនបាច់មកជួបមុខខ្ញុំនោះទេអូនច្រោចអូនកុំនិយាយបែបនេះអីក្នុងចិត្តបងនេះឈឺស្ទើរស្លាប់ទៅហើយអូនច្រោចនេះអូនស្រីទឹកមែនទេអូនផឹកទឹកសិនទៅអូនច្រោចខ្ញុំមិនផឹកជាដាច់ខាតទោះបីខ្ញុំស្លាប់ក៏ខ្ញុំមិនផឹកទៅបងដួងយកមកនោះដែរអូនច្រោចអាដួងនេះឯងកំពុងតែធ្វើស្អីណាអាដួងនេះឯងលួចយកទឹកយកមកឲ្យនេះគឺច្រោចផឹកមែនទេអត់ទេយើងយកមកផឹកខ្លួនឯងតើកុហកយើងខំផ្ទាល់នឹងភ្នែកក្នុងត្រឡោកក៏មានទឹកលោកជំទាវយើងគួរតែបដៅវាទៅនាងកច្រាប់ឯងឈប់មាត់ទៅទោះបីជាយ៉ាងណាអាដួងណាវានៅខាងយើងស្រាប់ហើយបើសិនជាយើងដាក់ទោសវាទៅតើបានអ្នកណានៅបំរើយើងទៀតនោះលោកជំទាវអញ្ចឹងយើងគួរធ្វើយ៉ាងម៉េចទៅគឺគ្មានធ្វើយ៉ាងម៉េចទេគឺឲ្យអាដួងវាយនាងកច្រូចវាយរហូតដល់នាងកច្រូចស្លាប់លោកជំទាវឲ្យខ្ញុំសុំវចាត់ទុកថាខ្ញុំគឺជាអ្នកបម្រើរបស់លោកជំទាវរាប់ខែរាប់ឆ្នាំដែលតែងតែស្មោះស្ម័គ្រជាមួយលោកជំទាវលោកជំទាវឈប់ធ្វើបាបអូនច្រោចហើយដល់លែងអូនច្រោចមានសេរីភាពវិញទៅណាលោកជំទាវអាដួងសុំវអាដួងតើឯងគឺជាអ្នកណាគេដែលហ៊ានមកតវ៉ាជាមួយនឹងយើងនោះតើឯងមានគុណបំណាច់អ្វីទៅតែមកចង់តវ៉ាជាមួយនឹងលោកជំទាវនោះតែជាឯងនេះមានលឺទេថាលោកជំទាវឲ្យវាយនាងកច្រូចរហូតដល់ស្លាប់នេះឯងនៅមើលមកដល់ណាទៀតមិនក៏មិនឆាប់វាយវាទៅព្រះបាទលោកជំទាវអូនច្រោចនាងកច្រាប់នេះនៅរកស៊ីក្បាលលោកជំទាវចិត្តខ្មៅជីវិតនេះបើខ្ញុំស្លាប់ក៏ខ្ញុំមិនលើកលែងទោសឲ្យលោកជំទាវដែរខ្ញុំខកចិត្តនឹងបងដួងណាលោកជំទាវតើនាងកច្រូចចេះគេស្លាប់ហើយនឹងលោកជំទាវលោកជំទាវកុំលើកលែងឲ្យវាឲ្យសោះនាងកច្រូចឯងពិតជាសម្ដីឆ្លាស់មែនអាដួងវាយវារហូតតតែវាស្លាប់ចាំមិនហើយអូនច្រោចលោកជំទាវអូនច្រោចស្លាប់ហើយនាងកច្រូចគឺឯងសំទៅស្លាប់បែបហ្នឹងហើយអូនច្រោចនេះអូនក៏ស្លាប់ចោលបងណាអូនច្រោចអូនក៏ស្លាប់ចោលបងណាអូនច្រោចឲ្យបងសុំទោសអូនច្រោចឲ្យបងសុំទោសអូនច្រោចចាហួយពូទីនសាច់ដុំក្អូបពីសេញហូត Fafa Food ជាផលិតផលខ្មែរសុទ្ធ 100% ចាហួយពូទីនសាច់ដុំក្អូបមានលាយសាច់ដុំក្អូបពិតបើបានខ្លះសេឲ្យត្រជាក់ទៀតណារ៉ាត់តែឆ្ងាញ់ចាហួយពូទីនសាច់ដុំក្អូបជួយដល់សុខភាពផ្ដល់ធម៌ពលនិងដល់ភាពរីករាយហើយអ្វីដែលសំខាន់ណាស់មីកែវត្រឹមតែ500រៀលទេបងប្អូនចាហួយពូទីនសាច់ដុំក្អូបមាន3រសជាតិដូចជារសជាតិស្វាយផ្អែមរសជាតិ Strawberry និងរសជាតិ Blueberry ហើយរសជាតិណាក៏ឆ្ងាញ់ចាហួយពូទីនសាច់ដុំក្អូបត្រូវបានផលិតឡើងតាមស្តង់ដារនិងមានការត្រួតពិនិត្យទៅលើគុណភាពត្រឹមត្រូវហើយអ្វីដែលសំខាន់ជាផលិតផលខ្មែរសុទ្ធ 100% អាចរកទិញបានគ្រប់ទីផ្សារគ្រប់ទីកន្លែងតូបលក់ចាប់ហួយក្បែរផ្ទះលោកអ្នកស្រឡាញ់ខ្មែរគាំទ្រផលិតផលខ្មែរផលិតដោយស្នាដៃកូនខ្មែរនាងកច្រូចពេលនេះឯងកំពុងតែនៅឋាននរកមែនទេយើងប្រាប់ឯងប្រមាណដងហើយថាកុំឲ្យធ្វើជាសត្រូវយើងអ្នកណាក៏ដោយឲ្យតែខ្លាចជាសត្រូវរបស់យើងណា
លទ្ធផលគឺស្លាប់នៅសល់អាស័កក្នុងប្អូនរបស់វាទៀតមិនយូរមិនឆាប់វានឹងស្លាប់ទៅតាមនឹងកញ្ជ្រោយជាមិនខានអូយមានអារម្មណ៍ថាថ្ងៃនេះដូចជាខ្យល់ខុសធម្មតាយ៉ាងម៉េចទេនេះនេះកុំប្រាប់ថាខ្មោចនឹងកញ្ជ្រោចមកចង់សងសឹកគ្នាមិនសោះណានេះកញ្ជ្រោចបើសិនជាឯងចេញមកយើងនឹងសម្លាប់ឯងម្ដងទៀតកាលនៅរស់យើងមិនខ្លាចឯងផងចោះទម្រាំតែឯងស្លាប់ឯងគិតតែយើងនេះខ្លាចឯងមែនទេ